គ្រាន់តែយើងទប់សភាពការយើងជជែកគ្នាគេថាយើងឲ្យក្បាលចង់ឲ្យផ្ទុះអាវុធឲ្យយកអា BM ទៅវាយមកខ្ញុំយកអ្នកដែលសង្ស័យឆ្ងល់រឿងតបនឹងយកទៅឲ្យគាត់ឈរជើងពេលនេះគឺជាពេលដែលល្អបំផុតដើម្បីឲ្យគាត់យល់អំពីហេតុអីវិធីសាស្ត្រយុទ្ធវិធីណាដែលយើងទៅបញ្ចេញនឹងទៅបញ្ចេញបាទបងប្អូនខ្លះគាត់ស្រែកគាត់ថាហេតុអីបានជាយើងលាក់ព័ត៌មានទៅហ៊ានស្លាប់គេទៅយកពីរឿងប្រទេសថៃមកវិញគេជេរយើងទៀតអ្នកខ្លះទៅអួតទៅហ៊ានយើងស្លាប់ម្នាក់ទៅទៅហ៊ានខ្មែរស្លាប់2 របួស 4បងប្អូននៅក្នុងសមរភូមិអាវុធសពាវុធជាកត្តាមួយឯងវាអាចត្រឹម 40-30% ប៉ុន្តែឆន្ទៈស្មារតីប្រយុទ្ធគឺកត្តាកំណត់ជោគជ័យ2008 2011គេថតដូចតែគ្នាឃើញតែហ៊ានខ្មែរអត់មកជឿទេបញ្ហាតែខ្ញុំមិននិយាយតែហ៊ានជំនាន់ណាក៏ដោយជំនាន់ដើមដូចជំនាន់ពួកអេស៊ីបអីខ្ញុំអត់ចាំមុននឹងតាហ៊ានចេញគេហៅគ្រូទាយគេហៅ guru មកគ្រូទាយរបស់ស្ដេចគាត់តែងតែនិយាយថាតាហ៊ានយើងចេញច្បាំងនេះគឺឈ្នះហើយទោះបីជាច្បាំងចាញ់ក៏ដោយស្អីក៏ដោយតែគេត្រូវប្រាប់ថាតាហ៊ានយើងចេញច្បាំងត្រូវឈ្នះសត្រូវនឹងវិនាសខ្ចាត់ខ្ចាយស្លាប់កជើងដើម្បីអីដើម្បីលើកចិត្តតាហ៊ានមុនប្រយុទ្ធកុំឲ្យចាញ់ច្រាបបាទនៅលើសមរភូមិអ្នកដែលឆ្លងកាត់ប្រយុទ្ធមិនថាពីជំនាន់មុនឥឡូវភាគីម្ខាងតែងតែបំផោងនៅការស្លាប់របួសរបស់ភាគីម្ខាងទៀតបាទដោយអ៊ុយក្រែនហើយរុស្ស៊ីចឹងបាញ់មកកញ្ចែងទៅអត់មានស្លាប់ផងគេថាអូស្លាប់300បាត់ហើយដើម្បីបំបាក់ស្មារតីម្ខាងតែខ្លួនឯងអត់បង្ហាញទេបើស្លាប់10ប្រាប់តែមួយឥឡូវមើលក្នុងប្រហែលថ្ងៃទៅកាសែតថៃមានដែរបង្ហាញថាគេរបួសស្លាប់តែហ៊ានយើងនៅមុខប្រាប់ថាមានរបួសមានស្លាប់ឬស្រែកចាយអីខ្លះគេអត់ទេគេប្រាប់ថាយើងតែមានតែគ្នាយើងមួយចំនួនបងប្អូនមួយចំនួនគាត់ថាសិទ្ធក្នុងការបញ្ចេញមតិខំទៅយកគាត់ថាឃើញខ្មែរលាក់ខ្ញុំទៅយកពីថៃយកមកផ្សាយតើបងប្អូនមានចេតនាឬក៏មិនយល់ពីចិត្តសាស្ត្រកងទ័ពខំបំហាញអំពីការបាត់បង់របស់កងទ័ពរបស់យើង